ដងមកមហាជនបាទថ្ងៃនេះមានសេចក្តីសោមនស្សរីករាយដល់កាឡាឡាំពួរទីក្រុងកាឡាឡាំពួររបស់ប្រទេសម៉ាឡេស៊ីដោយសារបងស្រីធំបាទឥឡូវយើងទៅមុខទៀតស្រងព្រំព្រៃសូមស្រីងាមករៀមរកចំរីដើម្បីនឹងជ្រៀងលួងលោស្រងណាស់នេត្រាស្រោទាំងរូបឆោរៀមចងបីបមថ្នាក់ថ្នមកាយាสมเนียงโซเสียงอาบควบเงียดพายสรอตบครุบขี้คันเตยวิจิตหาสับต้มร้อมสกไข่ตุรกุดกรอกไรចាំថ្ងៃមរណាសូមគោរពសម្តេចទ្រង់អាដាមលោកជំទាវលោកលោកស្រីនៅនាងកញ្ញាជាទីគោរពសូមគោរពជម្រាបសួរលោកតាលោកយាយលោកប៉ុកអ្នកម្ដាយអ៊ំមាមីងនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់បាទខ្ញុំបាទសូមរំលឹកនៅអនុស្សាវរីយ៍បន្តិចនៅក្នុងទីក្រុងកាឡាឡាំពួរដែលលោកបានសម្រេចបានឃើញឆៅកែវរបស់បងប្អូនជនជាតិចិនដែលរកស៊ីទទួលទាននៅក្នុងទីក្រុងកាឡាឡាំពួរនេះឃើញភ្លាមហាក់ដូចជាមាននាងចង់ទៅអង្គុយលេងនៅក្នុងបរិវេណនៃរទេសឆៃកៅដែលបងប្អូនជនជាតិចិនដែលដាក់តាំងនៅក្នុងកម្មវិធីមួយហៅថាបុណ្យចូលឆ្នាំចិននៅក្នុងប្រទេសម៉ាឡេស៊ីហើយយើងមិនបានជិះអីទេប៉ុន្តែគ្រាន់តែសាកល្បងថតជាអនុស្សាវរីយ៍ហើយក៏បានចុះមកខាងក្រោមជាន់ខាងក្រោមបាទដើម្បីមើលមនុស្សម្នាបាទលោកតាលោកយាយជាទីគោរពស្រឡាញ់រាប់អានហើយមនុស្សម្នាច្រើនណាស់មនុស្សម្នាមកលេងនៅក្នុងទីក្រុងកាឡាឡាំពួរហើយជាពិសេសគឺថាបានមកចូលលេងនៅក្នុងទីផ្សារបាទដែលជានិមិត្តរូបនៃទីក្រុងកាឡាឡាំពួរនេះបាទគឺថាសម្បូរច្រើនណាស់បាទដូច្នេះសូមគោរពអញ្ជើញទស្សនាជាមួយនឹងសកម្មភាពការងារយើងក្នុងកម្រងអនុស្សាវរីយ៍ដែលមានរយៈពេលខ្លីនៅក្នុងទឹកដីនៃប្រទេសម៉ាឡេស៊ីតាមរយៈបងស្រីខូរីយ៉ាស់និងបងស្រីពៅបាទសូមគោរពអញ្ជើញទស្សនាដោយការគោរពឡាវស្ត្រាក់ឡាក់ឡាវស្ត្រាក់ឡាក់អូស្អាតណាស់បងប្អូនហើយតប់អឺត So expensive. You ask them. You ask them how much. Okay, I check it. ឥឡូវយើងឆែកតម្លៃបន្តិច399.90 បាទ 399.90 បាទទីទៅខាងនោះទីទៅបន្ទប់ទឹកទីទៅបន្ទប់ទឹកមកផ្លាក់សិនបាទអូកន្លែងនេះសិលលក់គ្រឿងពេជ្របាទគ្រឿងពេជ្រគ្រឿងនាឡិកាទំនើបបាទយើងចូលទៅបន្ទប់ទឹកផ្លាក់សិនណាបងប្អូនណាសូមអរគុណសូមគោរពលាមកផ្លាក់សិនហើយសូមជួបគ្នានៅវីដេអូវគ្គក្រោយណតម៉ូតូបើតាមើលប្រហែលជាចំណតម៉ូតូសម្រាប់ជួលឲ្យជនបរទេសជិះអីចឹងណាតាមើលខ្ញុំមើលប្រហែលជាខ្ញុំអាចយល់អញ្ចឹងចាំមើលទៅទៀតខ្ញុំសួរគេថាម៉ូតូនេះចតធ្វើអីបងម៉ូតូនេះគេចតធ្វើអីបងចតគេនេះជួលឲ្យបរទេសជិះអីគេនេះធ្វើការអូអ្នកធ្វើការនៅនេះហ៎បងណាបាទផ្លាយភ្នែកមែនតើនិយាយចំណាំបងបងបាទនៅតាមផ្លូវហ្នឹងគេមានដាក់តូបលូអីដោយស្រុកយើងដែរតាដោយស្រុកយើងចឹងតែនៅស្រុកនេះអត់មានលូបិយាស្រាអីតាមផ្លូវអត់មានទេណាអត់មានលូទេមិនដោយស្រុកខ្មែរយើងស្រុកខ្មែរយើងឃើញមានលក់មានស្រែមានវិយាយតាមផ្លូវ
លោកអ្នកនាងឲ្យសតឡានបាទលើកទី1ហើយបាទបាទបងបងស្រីមកនេះយើងជុំគ្នាបាទឃើញនេះថ្ងៃនេះសប្បាយចិត្តហើយយើងដើរលេងជុំគ្នាបងណាបាទយើងជុំគ្នានៅក្នុងកណ្ដាលនេះជាកិច្ចការមួយហៅថាដំណើរកំសាន្តបែបទេសចរទេបាទនេះបងស្រីបងស្រីពៅបងស្រីពៅបកកែបើកឡានណាបងស្រីពៅចំណាប់ហ្មងបាទខ្ញុំមិនណាត់បងស្រីពៅណាបើកឡានបកកែហើយថាគាត់បើកឡានយូរយូរទៅឡើងតសៃឡើងសៃគួរណាត់ណាបងស្រីសំណត់ចិត្តបងបងស្រីសំណត់ចិត្តបងបាទហើយខាងមុខនេះកូនកម្មុំអ៊ីស្លាមកូនកម្មុំមកពីអារ៉ាប់នេះកូនកម្មុំមកពីអារ៉ាប់ហើយគាត់ស្ពាយតដៃមកទៀតនេះដៃហ្នឹងដើររួចទេស្ពាយដៃហើយខាងក្រោយនេះខាងក្រោយនេះសំណប់ចិត្តសំណប់បេះដូងបងមហាជនបាទបាទថ្ងៃនេះមានសេចក្តីសោមនស្សរីករាយណាស់បានមកលេងដល់កាឡាឡាំពួរទីក្រុងកាឡាឡាំពួររបស់ប្រទេសម៉ាឡេស៊ីដោយសារបងស្រីធំបាទឥឡូវយើងទៅមុខទៀតបាទយើងកំពុងដើរឆ្លងកាត់ផ្លូវមហាវិថីរបស់ប្រទេសរបស់ក្រុងកាឡាឡាំពួរបាទយើងទៅមុខទៀតយើងទៅមុខទៀតបាទឃើញហើយលោកអ្នកឃើញហើយណាអាគារខ្ពស់ណាស់ថតមួយឯងបងបងថតជុំគ្នាមួយឯងបាទឆ្លងផ្លូវទៅបាទនៅនេះគឺឡានខ្វែងខ្វាត់មែនទែនបាទអត់ដូចស្រុកយើងទេស្រុកយើងរៀងតិចតិចរៀងដូចថារៀងមិនសូវសម្បូរឡានដូចស្រុកគេទេបាទអូយឡានខ្វែងខ្វាត់ណាស់លោកម្ចាស់ថ្លៃឲ្យឆ្លងមិនស្រួលប៉ះឡានគេបាទស្អាតណាស់នេះជាលើកទី1សម្រាប់ខ្ញុំហើយបាទបានមកដល់កាឡាឡាំពួរប្រទេសម៉ាឡេស៊ីហើយសង្ឃឹមថាលើកទី1នេះនឹងបានឆ្លោះបញ្ចាំងអំពីទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងប្រទេសម៉ាឡេស៊ីតែមានបងប្អូនគ្រប់ជាតិសាសន៍បាទបានមកលេងមានអ៊ីស្លាមមានអារ៉ាប់មានខ្មែរយើងមានគ្រប់ជាតិសាសន៍តែម្ដងបាទខ្ញុំថ្លែងមិនអស់ទេហើយខ្ញុំបាទក៏សូមធ្វើការអភ័យទោសចំពោះពុកម៉ែបងប្អូនចំពោះសម្ដេចទ្រង់ឯកឧត្តមលោកទាវប្រសិនបើខ្ញុំបាទជាកាមេរ៉ាមានការខុសឆ្គងក្នុងការអត្ថាធិប្បាយណាមួយឬក៏អត្ថាធិប្បាយទៅធ្វើឲ្យប៉ះពាល់អារម្មណ៍មិនសូវល្អសូមមេត្តាអធិស្ឋានព្រោះខ្ញុំអត្ថាធិប្បាយដល់ឃើញទស្សនវិជ្ជផ្ទាល់มันមានការរៀបចំជាអត្ថបទអីដើម្បីនិយាយទៅឲ្យវាមានលក្ខណៈរំដំណៃណងអីទេបាទបងស្រីឈឺជើងហ៎អូស្ពុនជើងមកបងអូនជើងកាន់ដៃបាទបាទបាទដល់ឆ្នៃបាទអូអាគីនេះស្អាតណាស់លោកម្ចាស់ថ្លៃបាទស្អាតណាស់អត់សំថតមួយសូមគោរពដល់ដួងវិញ្ញាណខណ្ឌអស់លោកលោកស្រីនៅនាងកញ្ញាកវីនិពន្ធតារាចម្រៀងតារាសម្ដែងនិងវីរៈសិល្បករដែលបានបាត់បង់ជីវិតទាំងអស់សូមបានសោយសោកនៅក្នុងស្ថានសួគ៌ក្នុងភ្នោវិមានកៅមាសកំបីឃ្លៀងឃ្លាតឡើយយោឡងស្នេហា